ក្នុងរយៈកាលនៃសម័យរុងរឿងព្រះរាជាណាចក្រកម្ពុជាបានលាតសន្ធឹងពីសមុទ្រចិនដល់ទន្លេមេណាមកាលនោះដែនដីកូសាំងស៊ីនឬកម្ពុជាក្រោមរួមនឹងខេត្តទាំងឡាយនៅភាគកណ្ដាលនិងភាគខាងត្បូងនៃប្រទេសឡាវហើយស្ទើរតែទាំងអស់នៃដែនដីប្រទេសថៃសព្វថ្ងៃគឺជាអតីតដែនដីរបស់ខ្មែរទាំងអស់ហើយក្នុងរយៈកាលដ៏យូរលង់មកហើយនោះ មានពេលខ្លះខ្មែរក៏បានកាន់កាប់ជ្រួយម៉ាឡេស៊ីនិងប្រទេសភូមាផងដែរតាំងពីច្រើនសតវត្សមកហើយពិសេសពីសតវត្សទី13រហូតដល់សតវត្សទី15និង16នៃគ្រិស្តសករាជទឹកដីប្រទេសកម្ពុជាកាន់តែរួញតូចទៅតូចទៅបន្តិចម្ដងបន្តិចម្ដងដោយសារសត្រូវទាំងឆ្វេងទាំងស្ដាំគឺថៃនិងវៀតណាមដែលមានបំណងយកទន្លេមេគង្គជាព្រំដែនរួមរបស់គេ ដោយមានអន្តរាគមន៍របស់ប្រទេសបារាំងតាមការស្នើសុំរបស់ព្រះរាជាខ្មែរប្រទេសជិតខាងរបស់កម្ពុជាបានព្រមចុះសន្ធិសញ្ញាព្រមព្រៀងបីជាសំខាន់គឺសន្ធិសញ្ញាឆ្នាំ 1863 สันธิสัญญาឆ្នាំ 1904និងសន្ធិសញ្ញាឆ្នាំ 1907ដែលជួយឲ្យប្រទេសខ្មែរនៅគង់វង្សស្ថិតស្ថេរដោយរក្សាបាននូវវត្តមាននយោបាយរបស់ខ្លួន ហើយអាចកាន់កាប់ទឹកដីខ្លះរបស់ខ្លួនដែលនៅសល់ដែលខ្មែរធ្លាប់កាន់កាប់តាំងពីសតវត្សទី16មកក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយប្រជាពលរដ្ឋខ្មែរច្រើនលានអ្នកត្រូវបានកាត់ផ្ដាច់ឬបំបែកឲ្យទៅរស់នៅក្រោមការត្រួតត្រារបស់រដ្ឋាភិបាលបរទេសនៅលើទឹកដីកំណើតរបស់ខ្លួនស្ថិតនៅចំកណ្ដាលប្រទេសអាស៊ីនៃខ្យល់រដូវប្រទេសកម្ពុជាឬស្រុកខ្មែរមានផ្ទៃក្រឡាប្រមាណ 1,800 กิโลเมตรกรลาហើយមានព្រំប្រទល់ដែនជាប់នឹងប្រទេសថៃប្រទេសឡាវប្រទេសវៀតណាមនិងឈូងសមុទ្រសៀមលក្ខណៈភូមិសាស្ត្ររបស់ស្រុកខ្មែរអាចចែកចេញជាពីរតំបន់ដាច់ពីគ្នាគឺតំបន់ខ្ពង់រាបស្ថិតនៅភាគខាងជើងភាគឦសាននិងភាគនិរតីនៃប្រទេសចំណែកខាងតំបន់វាលទំនាបវិញគឺស្ថិតតាមបាតខ្ទះភាគកណ្ដាលតំបន់បឹងបួវាលទំនាបទន្លេមេគង្គនិងតំបន់មាត់សមុទ្រ មួយភាគធំនៃផ្ទៃប្រទេសត្រូវគ្របដណ្ដប់ទៅដោយសម្បត្តិធម្មជាតិព្រៃឈើហើយតំបន់ដីខ្ពស់គឺខ្ពង់រាបហាក់មានលក្ខណៈជាខ្សែក្រវាត់ធម្មជាតិដែលហ៊ុមព័ទ្ធវាលទំនាបរបស់ប្រទេសខ្មែរទាំងមូលនៅភាគនិរតីនៃប្រទេសមានភ្នំធំហើយខ្ពស់ចោតដូចជាជួរភ្នំក្រវាញជាដើមដែលលាតសន្ធឹងដល់មាត់សមុទ្រហើយមានកម្ពស់ពី 1,000 ម៉ែត្ររហូតដល់ 1,744 ម៉ែត្រនៅភ្នំសង្កោះ នៅភាគខាងជើងមានជួរភ្នំដងរែកដែលខណ្ឌដែនប្រទេសកម្ពុជានិងប្រទេសថៃហើយជួរភ្នំនេះជាប់ទៅនឹងភ្នំដែកដែលជាភ្នំសម្បូរដោយរ៉ែលោហៈធាតុដែលបុព្វបុរសដូនតាខ្មែរធ្លាប់ដឹកយកមកប្រើប្រាស់ហើយដឹកជញ្ជូនតាមផ្លូវទឹកគឺស្ទឹងមួយដែលអាចប្រើប្រាស់បានរយៈពេល 8 ខែក្នុងមួយឆ្នាំស្ទឹងនេះហូរចាក់ចូលមកក្នុងបឹងទន្លេសាបដោយឆ្លងតំបន់ភ្នំគូលែនជាតំបន់មួយដែលព្រះបាទជ័យវរ្ម័នទី 2 ធ្លាប់បានរៀបចំកសាងជារាជធានីមួយរយៈនៅដើមសតវត្សទី9នៃគ្រិស្តសករាជផងនៅភូមិភាគឦសាននៃប្រទេសគឺនៅក្នុងខេត្តក្រចេះខេត្តស្ទឹងត្រែងខេត្តរតនគិរីនិងខេត្តមណ្ឌលគិរីជាតំបន់ដែលសម្បូរទៅដោយខ្ពង់រាបដែលមានធាតុកសិណសិលាថ្មក្រានីតនិងថ្មបបុសដែលមានដើមកំណើតមកពីកំឯភ្នំភ្លើងក្នុងសម័យអតីតកាលដ៏យូរហើយកន្លែងខ្លះ មានកម្ពស់រហូតដល់1,000 ម៉ែត្រពិសេសគឺតំបន់ដែលមានព្រំដែនប្រសព្វគ្នារវាងប្រទេសទាំងបីគឺកម្ពុជាឡាវនិងវៀតណាមហើយទន្លេសំខាន់៣ដែលហូរពីខ្ពង់រាបខាងលើនេះឆ្ពោះទៅទិសខាងលិចគឺហូរភ្ជាប់ទៅនឹងទន្លេទាំងបីនោះគឺទន្លេសេកុងសេសាននិងទន្លេស្រែពកភាគកណ្ដាលនៃប្រទេសកម្ពុជាជាតំបន់បាតខ្ទះដែលសម្បូរទៅដោយដីល្បាប់មានជីជាតិហើយនឹងមានភ្នំខ្លះដែរ តែស្ថិតនៅដាច់ដាច់ពីគ្នាគឺជាតំបន់ដែលដីសម្បូរទៅដោយជីជាតិជាងគេបំផុតនៅក្នុងជ្រោយឥណ្ឌូចិននេះនេះជាហេតុទាក់ទាញប្រជាពលរដ្ឋឲ្យមករស់នៅកុះកកក្នុងតំបន់នោះពិសេសគឺប្រជាពលរដ្ឋដែលរស់រៀនហើយទាញយកផលពីមុខរបរកសិកម្មទាញផលប្រយោជន៍ពីវាលទំនាបមានជីជាតិផលប្រយោជន៍ពីបឹងស្ទឹងទន្លេទាំងឡាយនៃភូមិភាគនោះបឹងទន្លេសាបគឺជាបឹងមួយដែលធំជាងគេបង្អស់នៅប្រទេសកម្ពុជា នៅរដូវវស្សាបឹងនេះមានបណ្ដោយរហូតដល់ទៅ160 គីឡូម៉ែត្រនិងទទឹង 36 គីឡូម៉ែត្រនៅរដូវប្រាំងខែមីនាមេសាបឹងនេះមានក្រឡាផ្ទៃប្រមាណ 3,000 គីឡូម៉ែត្រក្រឡាគេអាចចែកបឹងនេះជាពីរផ្នែកគឺបឹងធំស្ថិតនៅភាគខាងលិចបឹងតូចវាលភក់តំបន់កដបស្ថិតនៅភាគខាងកើតនៅពេលទឹកទន្លេមេគង្គឡើងខ្ពស់ទឹកបឹងទន្លេសាបនេះមានជម្រៅរហូតដល់ជាង 10 ម៉ែត្រ
ហើយបែកវាលិចគ្របដណ្ដប់លើព្រៃមាត់បឹងទាំងអស់ដែលនៅជុំវិញទន្លេសាបនោះទន្លេមេគង្គដែលមានប្រភពចេញមកពីតំបន់ទី B គឺជាទន្លេធំតែមួយគត់ដែលហូរកាត់ប្រទេសកម្ពុជាពីព្រំដែនខាងជើងទៅព្រំដែនខាងត្បូងត្រង់ល្បាក់ខោនគឺត្រង់ព្រំប្រទល់ដែននៅរវាងប្រទេសឡាវនិងកម្ពុជា ទឹកទន្លេមេគង្គត្រូវហូរមកជួបនឹងរបាំងថ្មខ្ពស់ដូចជាទំនប់ចោតត្រេងដែលធ្វើឲ្យទន្លេមេគង្គត្រង់ល្បាក់ខោនេះក្លាយជាអាងទឹកដ៏ធំសម្បើមដែលមានជំរឿនរហូតដល់ជាង20ម៉ែត្រហើយហូរធ្លាក់ចុះយ៉ាងខ្លាំងមកក្រោមដែលកប៉ាល់មិនអាចធ្វើដំណើរឆ្លងកាត់ទីនោះបានឡើយក្រៅពីទួលទន្លេមេគង្គក៏មានដៃទន្លេជាច្រើនខ្លះមានទទឹងរហូតដល់ជាង2គីឡូម៉ែត្រហូរប្រសព្វគ្នាចាក់ទៅត្រង់ដែនដីសណ្ដទន្លេមេគង
ដែលបារាំងហៅថាកូសាំងស៊ីនហើយធ្វើឲ្យតំបន់នេះក្លាយជាតំបន់មានជីជាតិបំផុតរបស់ជនជាតិខ្មែរបច្ចុប្បន្ននេះដែនដីកូសាំងស៊ីនគឺដែនដីកម្ពុជាក្រោមដ៏មានជីជាតិរបស់ខ្មែរបានក្លាយទៅជារបស់វៀតណាមទៅហើយចំណែកវាលទំនាបទន្លេមេគង្គវិញគឺជាតំបន់ដែលលាតសន្ធឹងពីខេត្តក្រចេះរហូតទៅដល់មាត់សមុទ្រផ្នែកខាងត្បូងនៅភ្នំពេញដែលជារាជធានីនៃព្រះរាជាណាចក្រកម្ពុជា ដែលបានបង្កើតឡើងតាំងពីអំឡុងសតវត្សរ៍ទី15នោះទន្លេមេគង្គត្រូវបែកចេញជា4ដែលគេនិយមហៅថាចតុមុខនៅត្រង់ចតុមុខនេះទន្លេមេគង្គត្រូវភ្ជាប់ទៅនឹងទន្លេសាបដែលបែកទៅទិសខាងជើងទន្លេធំនិងទន្លេបាសាក់ដែលហូរចាក់ទៅសមុទ្រនៅរដូវប្រាំងខែផលគុណចែកគឺខែមីនាមេសាទឹកទន្លេមេគង្គត្រូវនឹងថ្កល់ហើយជួរនាយទៅតាមពេលវេលា រហូតដល់ខែវស្សារដូវភ្លៀងធ្លាក់ចាប់ផ្ដើមឡើងនៅខែកក្កដាទឹកទន្លេមេគង្គត្រូវឡើងផ្ទៃទន្លេមេគង្គក៏រីកធំម្ដងបន្តិចម្ដងបន្តិចឯទន្លេធំនិងទន្លេបាសាក់វិញទឹកក៏កាន់តែបន្ថែមល្បឿនឡើងជារៀងរាល់ថ្ងៃហូរត្របាញ់ចាក់ទៅសមុទ្រចំណែកខាងបឹងទន្លេសាបវិញពេលនោះបានក្លាយជាអាងស្តុកទឹកយ៉ាងធំរហូតលិចអស់តំបន់ទាំងឡាយដែលនៅជុំវិញទីនោះអស់រយៈពេល5ខែក្នុងមួយឆ្នាំ គឺមានរយៈកាលស្មើនឹងទឹកទន្លេមេគង្គឡើងដូច្នោះដែរនៅរដូវសំរោពិសេសគឺពេលដែលទឹកទន្លេសាបចាប់ផ្ដើមហូរវិលត្រឡប់ចេញមកវិញប្រជាពលរដ្ឋខ្មែរនៅគ្រប់ទិសទីរួមទាំងជនជាតិខ្មែរនៅទឹកដីកម្ពុជាក្រោមផងតែងតែប្រារព្ធធ្វើពិធីបុណ្យជាប្រពៃណីមួយគឺបុណ្យអុំទូកអកអំបុកសំពះព្រះខែដើម្បីសាទរបាតុភូតធម្មជាតិដ៏កម្រមាននៅលើពិភពលោកនេះ